គណនានិមົນនិងសុំជើញធ្វើបត់នមស្ការដោយសង្ខេបមុននឹងចូលការសិក្សាព្រះត្រៃបិដកជាបន្តទៅទៀត រីកិរិយានមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាច ोम មានដល់ព្រះដ៏មានព្រះហិរអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាស់ដឹងនៅញៃយធោទាំងពួងដោយប្របីចំពោះព្រះអង្គអិតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយដោយអនុភិយនៃកិរិយា ນະមាសកាថ្វាយបង្គំសូមឲ្យចាត់បងនៅឧបទ្រមទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអណ័យក៏ចូលឲ្យวินិយទៅគម្បីមានសះស្កលហើយតូបព្រះបង្គំខ្ញុំប្រកាសនាព្រះរតនវិសុទ្ធវងគៀនសារាតនិងព្រះភិក្ខុបស្សទ្ធិធម្មថែផលមីនី សូមលំអอดលំ ආ អនបន្តុនកាយក្រាបថ្វាយបង្គំសម្ដេចព្រះអគ្គមហាសង្ឃរាជធិបតីសម្ដេចព្រះមហាសមេធធិបតីសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងសម្ដេចព្រះរាជាគណៈព្រះមន្ត្រីសង្ឃព្រះធេរានុធិរៈក្រូបក្រូបព្រះអង្គជាទីសក្ការៈ អដ្ឋមាភិបសូមថ្វាយប្រពតដល់ប្រករណាសូមចម្រើនពសំដេចឯឧត្តមលោកចំទៀវពុទ្ធបរិស័ទទាំងអស់គ្នាអ្នកមានប្រក្ត្រដីក្នុងការសិក្សាព្រះត្រៃបិដកនៅក្នុងវត្តព្រពុទ្ធខោសាជាដែលផ្សព្វផ្សាយចេញអំពីវត្តព្រពុទ្ធខោសាជាតាមរយៈពេចក៏ដូចជា YouTube ហើយនឹងការផ្សព្វផ្សាយជារៀងរាល់ថ្ងៃបောက်នេះ ក៏សូមបន្តកម្មវិធីសិក្សាប្រត្រៃ 3- យើងជិះបន្តទៅមុខទៀតឥឡូវយើងឈានចូលដល់សុត្តន្ត 3- ភាគ19ហើយមកដល់ទំព័រ174គឺកម្ពុងតែសិក្សានៅក្នុងសង្គីតេសោទទី10ធរពួក5ពួក5ដែលរាប់បញ្ជោក្នុងកាសង្គេយន ೀಯ ា តើការសិក្សានៅក្នុងធម៌ពួក5ពួក5ដែលជាសង្គេយនីរបស់ព្រះធម្មសនាបដិសរីបុតនៅក្នុងខណៈនេះយើងនឹងបានឱកាសសិក្សាអំពីកាមគុណ5នោះមួយកិតិទាំង5យ៉ាងនេះមួយហ្នឹងហើយយើងសិក្សាឲ្យចប់មួយតំព័រហ្នឹងតែម្ដងទៅគឺកតិ5យ៉ាងហើយនឹងកម្ម្នាញ់5យ៉ាងបាទតើយើងនឹងឲ្យបាន សិក្សាទាំងអស់គ្នាអញ្ចឹងទីយើងចូលកម្មវិធីសិក្សាហើយសូមកត់ចំណុចដែលយើងត្រូវសិក្សាថ្ងៃហ្នឹងគឺយើងសិក្សា3ចំណុច3ចំណុចបីយើងនិយាយថា3នោះដូចតិចណាប៉ុន្តែ3 5ដងគឺ15ឯនោះគឺយើងចេះ15ចំណុចដ៏សំខាន់មួយគឺកាមគុណ5ណាកាមគុណ5តើកាមគុណ5ហ្នឹងអអ្វីខ្លះហ្នឹងហើយហើយនៅឯណាធ្វើដូចមួយដេច បានយើងដឹងថានឹងជាកាមគុណហើយកាមគុណនឹងតើធ្វើដោយមាឌិចដើម្បីអឺរដោះវាហើយបើវាមានច្រើនវានាំមកនៅសុខឬក៏ទុកអីចឹងតែយើងត្រូវដឹងអំពីកាមគុណ5ទី2យើងនឹងដឹងអំពីកតេកតេគឺជាដំណើរនៃជីវិតដំណើរនៃជីវិតរបស់យើងវាទៅដោយកតេទាំង5តើតើណាខ្លះដែលយើងកតេរបស់យើងនេះ យើងនឹងសិក្សាអំពីដំណើរនៃជីវិតរបស់សត្វទាំងឡាយទាំងពង់គឺវាមិនដូចគ្នាទេអាស្រ័យទៅលើកតិរបស់យើងវាចាប់យកបុណ្យបាបកុសលអកុសលដូច្នេះយើងនឹងសិក្សាទាំងអស់គ្នាថាហេតុអ្វីបានជាកតិរបស់យើងនឹងវាខុសគ្នា lain lain គ្នាដូច្នេះវាមកពីហេតុអ្វីចំណុចទី3យើងនឹងសិក្សាអំពីសក្តីកํานាញសក្តីកํานាញ សក្តិដឹកកំណាញ់ចំនួន5យ៉ាងតើសក្តិដឹកកំណាញ់ទាំង5យ៉ាងនៅគឺកំណាញ់អវ័យខ្លះបានគេហៅថាកំណាញ់នោះយើងធ្លាប់ចេះតែពាក្យថាកំណាញ់កំណាញ់ប៉ុន្តែយើងមិនដឹងថាតើកំណាញ់នោះវាមានច្រើនបែបច្រើនសន្តានហើយប៉ុន្តែគោលធំធំរបស់កំណាញ់នឹងគឺមានអវ័យខ្លះថ្ងៃនេះយើងនឹងបន្តបំផុសសិក្សាចំណុចទាំងអស់នេះបក្កេមជូនសិក្សាទាំងអស់គ្នាជាធម្មៈបដាកាជាធម្មៈសบายនៅក្នុង ព្រះធរនៅក្នុងចំណេះដឹងព្រះត្រៃបីដកដើម្បីยกទៅអនុវត្តបប្រតិបត្តិក្នុងខ្លួនរបស់យើងគ្រប់គ្របៗគ្នាដើម្បីធ្វើឲ្យកើតបញ្ញាជាបញ្ញាសម្រាប់រដោះខ្លួនយើងគ្រប់គ្របគ្រប់គ្នានឹងឯងលោកម្ចាស់បាសទីតធម្មថៃលោកម្ចាស់ណានឹងលោកម្ចាស់ចាំជួយបកស្រាយចំណុចទាំងអស់នេះខ្ញុំគណៈនឹងអាននៅក្នុងសាស្ត្រទាំងស្រុងប្រកេនជូន10គណៈម្ចាស់ខ្ញុំយល់យត្តដូចតទៅលោកម្ចាស់ណាគណៈ ពព ্য លេខ151កាមគុណ5យ៉ាងគឺរូបទាំងឡាយដែលគបបីដឹងដោយភ្នែកជាទីប្រាថ្នាជាទីពេញចិត្តជាទីគបចិត្តមានសភាពជាទីស្រឡាញ់អាស្រ័យនៅកាមជាហេតុនៃសក្តិត ્રે កអ1សំឡេងទាំងឡាយដែលគបបីដឹងដោយត្រជា1 ក្លិនទាំងឡាយដែល꾜បបៃដឹងដោយចរមោះមួយរស់ទាំងឡាយដែល꾜បបៃដឹងដោយអនដាតមួយសំភអស់ទាំងឡាយដែល꾜បបៃដឹងដោយកាយជាទីប្រាថ្នាជាទីពេញចិត្តជាទី꾜បចិត្តមានសភាពជាទីស្រឡាញ់អាស្រ័យនៅកាមជាហេតុនៃសក្តិใดត្រេកអមួយនៅក្នុងគ្នៀបលេខ152កៈតេ5យ៉ាងគឺ នៅពួក1កំណាតិរឆាន1ប្រេតវិស័យ1មនុស្ស1ទេវតា1នៅក្នុងគាបលេខ53សក្តិ្ដីកំណាញ់5យ៉ាងគឺកំណាញ់អវាស់1កំណាញ់ត្រកូល1កំណាញ់លៀប1កំណាញ់សក្តិ្ដីស41កំណាញ់ធัว1 គណនាមចាខ្ញុំញាតពុតបោសស័តយើងបានស្ដាប់មកហាក់វិដូជាមានចំណាប់អារម្មណ៍និងចំណុចដ៏សំខាន់ទាំង lain ចំនួនទាំង15ចំណុចនេះខាងនេះពីព្រោះជាចំណុចដែលយើងធ្លាប់ដឹងធ្លាប់លឺហើយប៉ុន្តែយើងមិនទាន់បានច្បាស់លាស់អំពីចំណុចទាំងអស់នេះឲ្យវាមានពន្លឺភ្លឺថ្លានៅក្នុងសន្និទាការឥឡូវនេះយើងចាប់ដើមសិក្សាទាំងអស់គ្នាឡើងណាសិក្សាទាំងអស់គ្នាឡើង ចំណុចខាងលើគឺសិក្សាចំណុចអកាមគុណ5ចឹងទេសូមឲ្យគណៈជាស់ញោមញាតិពុទ្ធបោរិស័ទពិចារណាមើលថាតើកាមគុណពាក្យថាកាមមកគុណហ្នឹងមានន័យថាម៉េចណាហើយទី1គឺបើឲ្យគ្លៃទៅរូបរូបទាំង lain ជាទីត្រេកអហ្នឹងគឺជាកាមគុណដែរទី2សំឡេង ក្រាន់តែសំឡេងញាតញោមអាយកាណាមចាស់ញោមញាតយើងត្រូវអស់តែងតែរីចរីចសាទោនឹងសំឡេងពេញចិត្តនឹងសំឡេងតើសំឡេងមួយបានទៅជាសំឡេងនឹងជាកាមទៅវិញនោះបានជាសំឡេងទៅជាកាមធ្វើឲ្យយើងជាប់ចំពាក់នោះទី3ក្លិនអឺចាំងហ្នឹងចាំណោះសំឡេងឲ្យក្លិនក្លិនក្លិនដែលយើងត្រូវបានអាស្រ័យនឹងច្រមុះ ក្លិនតើក្លិនអ្វីដែលជំរុញឲ្យទៅជាកាមគុណទាំង5ដែរទី4អនដាតអនដាតអនដាតគឺរស័កហ្នឹងគឺអនដាតដែលស្គាល់រសជាតិក្រំតែជាការស្គាល់រសជាតិទាំងឡាយទាំងពងហ្នឹងកាមគុណដោយរបៀបម៉េចអញញោមណ៎កាណាំជាតអត់ទេទី5ចុងក្រោយគឺភាសៈការពាល់ការបាក់តប់ការពាល់ត្រូវ ចង្តិទាំង5ចំណុចនេះលោកម្ចាស់ជួយអឺវេយយេសក្តីនឹងឲ្យវាច្បាស់លាស់ប្រកេតជូនកម្មវិធីសិក្សារបស់យើងអាចទៅជ្រះថ្លាលោកម្ចាស់ណាសូមរតននិមົນសូមអនុមោទនាគណៈសូមសាទុសាទុសូមអពរគុណចំពោះព្រះរតនវិសុទ្ធទង្វងដ៏សក្តិគោរពនិងដ៏សក្តិជ្រះថ្លាម្ដងទីគណៈសូមអពរគុណគណៈអញ្ចឹងសូមញាតញោមបទបដិបត្តិដ៏ណាបានតាមតានទស្សនានៅក្នុងណា កំព្រាអេកម្មវិធីក្នុងវេលាឱកាសនេះណាយើងចូលមកដល់សិក្សានៅកាមគុណទាំងឡាយ5ដែលពាក្យថាកាមៈហ្នឹងគឺជាទីប្រព្រឹត្តទៅដោយអំណាចនៃសេចក្តីត្រេកអឬជាទីប្រសនាណាហើយពាក្យថាគុណៈហ្នឹងគឺការធ្វើឲ្យច្រើនឡើងឬក៏ធ្វើឲ្យទ្វីឡើងទ្វីឡើងទ្វីឡើងណាអូខ្នាធ្វើទ្វីឡើងទ្វីឡើងណាណាយ៉ាងនៅក្នុងចំណុចនេះដែរដែលយើងបានសិក្សានៅក្នុង ណ yeah. <t– tr seine Christmas> ាដែររូបដែលជាទីប្រព្រឹត្តទៅជាទីធ្វើឲ្យយើងនឹងត្រេកអសម្លេងដែរធ្វើឲ្យយើងជាទីត្រេកអក្លិនដែលធ្វើឲ្យយើងនឹងជាទីត្រេកអណារស់ដែលធ្វើឲ្យយើងនឹងជាទីត្រេកអនិងភាសាដែលធ្វើឲ្យយើងនឹងជាទីត្រេកអណានៅក្នុងចំណុចនេះដែរការដែលត្រេកអទៅបានព្រោះអាស្រ័យនៅអក្សរទាំងឡាយ4ណាអណានិម1ណា ណាអក្សរទាំងឡាយ4ហើយអក្សរទាំងឡាយ4ហ្នឹងប្រព្រឹត្តទៅនៅក្នុងការប្រាមហ្នឹងប្រាម4ដង20ណាណាប្រាម4ដង20ប្រព្រឹត្តទៅនៅក្នុងអក្សរ4មានទី1គឺអដ្ឋអក្សរណាអដ្ឋអក្សរហ្នឹងគឺអំណាចនៃការប្រាថ្នាបានដោយការប្រាថ្នាណានឹងអដ្ឋអក្សរហើយចំណែកទី2កន្តតកន្តកគឺជាទីត្រេកអណាបានហើយត្រេកអ ការត្រេកអរនៅក្នុងអវ័យមួយនោះគឺឲ្យឈ្មោះថាកន្តារៈកន្តារៈនេះគឺបានដោចិត្តណាណាហ្វូលគេថាហ្វូលពេញចិត្តណាណាហើយមនីបកការៈណាមនីបកការៈនឹងគឺជាទីណាគប់ចិត្តណាបានរបស់ជាទីគប់ចិត្តណាអែមួយទៀតបយកការៈណាជាទីស្រឡាញ់ណាណាដោយអកការៈទាំង4យ៉ាងនេះណារូបប្រព្រឹត្តទៅដោយអិតថាការៈ រូបដែលប្រព្រឹត្តទៅនៅក្នុងកន្តកការៈណារូបដែលប្រព្រឹត្តទៅមនីបកការៈរូបដែលប្រព្រឹត្តទៅនៅក្នុងពយាកការៈមានន័យថាជាទីប្រាថ្នាជាទីពេញចិត្តជាទីគបចិត្តណាជាទីស្រឡាញ់ណាណាអញ្ចឹងការប្រព្រឹត្តនៅក្នុងអកការៈទាំង4យ៉ាងនេះគេឲ្យឈ្មោះថាកាមណាកាមណាកាមដោយអកការៈទាំង4យ៉ាងនេះណាណា ហើយ4យ៉ាងហ្នឹងប្រព្រឹត្តទៅនៅក្នុងណាពួកអាស្រ័យនៅអាយតនៈ5ដែលមានរូបអាយតនៈណាដែលដឹងបានដោយភ្នែកណាណាដែលប្រព្រឹត្តទៅនៅក្នុងសត្យៈសំឡេងដែលដឹងដោយណាត្រជាសតៈណាដែលវាប្រព្រឹត្តទៅនៅក្នុងអក ਾਰ ៈ4របស់នេះណាត្រជាដែលប្រព្រឹត្តទៅនៅក្នុងអក ਾਰ ៈ4ហើយបានដឹងអអំពីសំឡេង ដែលទទួលមកវិញដោយអាការៈទាំងឡាយ4វិញណានេះគឺឈ្មោះថាកាមៈណាណាហើយប្រតប់មកទៀតណាមិញសំឡេងយកមកដល់ក្លិនដែលប្រព្រឹត្តដោយខៀនវិញ្ញាណណាគឺច្រមោះនឹងណាហើយដោយប្រព្រឹត្តដោយអាការៈ4មិញហ្នឹងដែរអដ្ឋការៈជាទីប្រាថ្នាជាទីប្រាថ្នាណាកន្តៈសារៈជាទីត្រេកអណាហើយកន្តៈតរៈជាទី ត្រេចអរយ៉ាងហើយណាមនីបកការៈជាទីពេញចិត្តណាបយៈជាទីស្រឡាញ់ណានៅក្នុងចំណិតនេះហើយណាអកការៈ4យ៉ាងនេះហើយប្រព្រឹត្តនៅក្នុង5ហ្នឹងណាមានរូបសម្លេងក្លិនរស់និងផតពៈនេះណាធ្វើឲ្យសัตว์ជាប់ណាជាប់រលិងរួចហើយធ្វើឲ្យសัตว์នោះមិនឆ្អែតនៅក្នុងអកការៈធ្វើឲ្យសัตว์នោះមិនឆ្អែតនៅក្នុងអកការៈទាំង5ហើយមិនឆ្អែតមិនស្កប់ស្កល់នៅ កាមទាំងឡាយ5ហ្នឹងมันស្កប់ស្កល់มันស្គាល់ប្រមាណធ្វើឲសັດលង់នៅក្នុងចំណុចទាំងអស់ហ្នឹងហើយឈ្មោះថាកាមគុណតែអ្វីដែលជាគ្រឿងរលាស់ចែងនៅកាមគុណទាំងឡាយ5ហ្នឹងមានតែវិញ្ញាណក្នុងការដឹងបញ្ញានៅក្នុងការកំណត់ណាឬក៏ការដឹងនៅត្រៃលក្ខណ៍ណាដែលធ្វើឲ្យសັດទាំងអស់នោះបានដឹងច្បាស់អំពីត្រៃលក្ខណ៍ហ្នឹងហើយបានកំណត់ដឹងដោយបញ្ញាហើយបានចាប់យកនៅ មានគៀនណៃនេះមួយបើពិខោទៅជីប្រុសទៅជីភេទបរោះទៅងាយស្រួលក្នុងការចាត់យកនៅបពជិនៃខមដែរជាដំណើរការធ្វើឲ្យជីវិតនេះការធ្វើឲ្យសង្ខារវត្តនេះໄຂបានគឺមានតែនៃខមគឺបពជិទេដែរជាផ្លូវមួយដ៏លឿនណានេះគឺជាសំនាងរបស់ភេទបរោះបាទសូមអរគុណលោកគ្រូអរគុណលោកគ្រូចាសណាកាមគុណទាំង5នេះស្ដាប់លោកជាបកស្រាយមក គួអឆាប់អារម្មណ៍មែនតើអញ្ចឹងទេយើងបានសិក្សាពីកាមគុណ5ហ្នឹងគឺដោយហេត4ហ្នឹងហ្នឹងហើយហេត4ហ្នឹងដែលជាហេតធ្វើយើងជួងជាប់ជាមួយនឹងកាមអញ្ចឹងមែនទេ4អញ្ចឹងអមវិញណាហើយទាំង5នេះកាមគុណទាំង5នេះវាអាស្រ័យជាមួយនឹងអាយតនៈខាងក្រៅគឺអារម្មណ៍ខាងក្រៅមកប៉ះនឹងអាយតនៈ ខាងក្នុងរបស់ណាអាយតនៈក្នុងក្រៅនេះវាវាធ្វើកិច្ចជាមួយគ្នាអញ្ចឹងចាណាណានឹងឲ្យជាហេតុធ្វើឲ្យកាមហ្នឹងកើតឡើងយើងគ្រាន់តែលើកតែមួយមកឧទាហរណ៍លោកជารย์ណាដូចជារូបហ្នឹងឯងមុនដំបូងរូបហ្នឹងវាធម្មតារូបដែលយើងមិនបានពិចារណាកាមវិធៈទាញណាណារូបដែលទៅជាកាមហ្នឹងយើងឧទាហរណ៍ថាយើងចំពោះអំពីមនុស្សយើងដែលវាមនុស្សភិក្ខារនឹងហ្នឹងឯងដែលជាប់ចម្បាក់នឹងរូបហ្នឹងឯងហ្នឹងឯង ពីប like, nah, ្រុសរូបនឹងជាកាមាគុណកាមារម្មតបងគេហ្នឹងហើយតពភ្នែកជាងគេគឺរូបហ្នឹងហើយចេញពីរូបហ្នឹងទៅឃើញរូបគេល្អឃើញរូបគេសឃើញរូបគេប្រឹករឹករូបរៀងគេប្របៃអញ្ចឹងបានលើសំលេងតํานាក់តម្ដងសំលេងតទៀតហើយណាណាសំលេងអញ្ចឹងសំលេងបានលើសំលេង ពីរសណៃនងអូនបងនិយាយថាកាន់តែបងលងលោយទៅកាមវាធ្វើបាបទៀតវាមុនដបងវាដូចទឹកខ្មុំនេះណាធ្វើស្អាតក៏ស្អាតសម្លេងប្រុសក៏ប្រុសដបងគឺចឹងហើយរូបរបស់យើងឃើញដបងហ្នឹងអញ្ចឹងបានថាដូចជាស្រីបរោះចឹងមុនដបងដល់បៃតេតេមគ្នាហ្នឹងរូបហ្នឹងធ្វើស្អាតស្អាតណារូបស្អាតស្អាតតែទីផុតទៅបានដឹងថារូបហ្នឹងវាមិនស្អាតទេវាមិនដូច្នោះទេ ទៅពេលបានគ្នាទៅនឹងនឹងគួរឲ្យធុញទ្រាន់ទៅវិញហ្នឹងហើយសំឡេងវិមុនហ្នឹងគឺព្រោះណាសត្វអូផ្អែមល្ហែមអ៊ីចឹងទៅទៅពេលបានគ្នាទៅជេរប្រចោផ្ទិចឲ្យបបាក់បង្វិលបាក់ស្ដាប់ទៅទៀតក៏មានដែរវិញចឹងហ្នឹងគឺរូបហីវាធ្វើយើងចង់បានសំឡេងបានសំឡេងឲ្យលងលោជាមួយសំឡេងហ្នឹងទៅជាប់ជពាកជាមួយសំឡេងហ្នឹងទៅមិនបានលឺសំឡេងគ្នាហ្នឹងខ្ញុំអស់ចិត្តអីចឹងដែរ ម <át> <40If> ិនងាយបានរូបបានសម្លេងនេះចង់ស្កောក្លិនទៀតណាចង់ស្កောក្លិនតេទៀងជាប់ជាប់លភូតនឹងគឺម្បាកអញ្ចឹងបានក្លិននេះចង់ការចង់ស្កောរសជាតិអីចេះចោះអីសពបែបยาមកពណ៌ត្រូវអីសពបែបអញ្ចឹងចង់រឿងកាមទាំងអស់នេះគឺស័តសឹងតែជារឿងធ្វើឲ្យយើងជាប់ឲ្យយើងច្បាក់ឲ្យយើងពិបាកពិបិនក្នុងបញ្ហាណាស់បញ្ហាច្រើនណាស់អញ្ចឹងចំណុចនេះឯងឲ្យបានជា យើងត្រូវដោះខ្លួនដល់ចេញចាកអំពីកាមទាំងឡាយទាំងពួងនេះដោយដែលលំចាស់បកស្រាយមកហើយថាលុះត្រាណាតែយើងពិចារណាឲ្យបានកើតនៅបញ្ញាទើបអាចយល់ដឹងអំពីត្រៃលក្ខណ៍ធរទាំង3កាលណាបើមិនឃើញនៅត្រៃលក្ខណ៍ទាំង3ទេនៅតែយល់ថារូបសម្លេងក្លិនរសកាមទាំងឡាយទាំងពួងនេះគឺសត្វតែល្អគឺយើងមកតែ ម <mí toys> ិនកិច្ចផុតអំពីសក្តិទៅដល់អញ្ចឹងចាណោះកណាស់រឿងនេះប៉ុណ្ណឹងទៅចោះញាតិញោមក៏គង់តែយល់ច្រើនហើយផងដែរវាពិបាកតែត្រង់ថាបប្រតិបត្តិចេញនឹងវាពិបាកឥឡូវយើងសិក្សាមួយចំណុចទៀតតើតើនឹងកិតិ5យ៉ាងលោកចេះណាកិតិទាំង5យ៉ាងគឺកតិទី1ត្រូវទៅ নর កតិទី2កំណើតទៅកើតសត្វរិឆានកតិទី3គឺពេតវិស័យទី4មនុស្សទី5ទេវតាតើហេតុនឹងដូចបាន អកតេមាន5ផ្ស you េងផ្សេងគ្នាអាស្រ័យដោយផលអ្វីខ្លះដំណចាស់សូមជួយបកស្រាយអំពីចំណុចទាំង5កេនជួនកម្មវិធីសិក្សាត្រៃបេដកយើងដោយតទៅគណៈសូមរដ្ឋនិននិមົນគណៈសូមអរប្រគុណចំពោះព្រះរតនៈវិសិទ្ធិពងដោយសេចក្តីគោរពដល់សេចក្តីជ្រះថ្លាម្ដងទៀតគណៈសូមញាតិញោមបុគ្គលសាទោសាទរយើងសូមញាតញោមបុគ្គលសាទរទាំងអស់គ្នាណាអឺពាក្យថាកតេគឺដំណើរទៅនៃណាស័តទាំងឡាយទាំងពួមនៅក្នុងចំណុចនេះដែរ អឺដែលព្រះសរីបុត្រលោកចាត់យកនៅតុពតិវិនិច្ឆ័យមុខ3ណានឹងសុគតិណាមុខ2ដែលប្គក់មកគ្នាធ្វើជាកតេដំណើរនៃសត្វ5យ៉ាងណាហើយនៅក្នុងចំណុចនេះដែរញាតិញោមជាពុទ្ធបរិស័ទណាកតេនេះវាអាស្រ័យបានទៅនឹងកម្មបបត្តិកម្មបបត្តិ10ណាហេតុអីបានព្រះពុទ្ធកុសលចាចលោកចែកណាលោកប្រើប្រែកម្មបបត្តិណា ណាស់លោកប្រាပြាកថាកម្មបត10មិនមែនថាកម្មបត10ឯងបែរចាំយក10មកពឹកកម្មបតមកពីកម្មៈនិងបថណាស់ប្រែថាផ្លូវជាទីទៅនៃទុក្ខតេនិងសុខតេផ្លូវជាទីទៅនៃសេចក្តីសុខនិងផ្លូវជាទីទៅនៃសេចក្តីទុក្ខណាស់ពាក្យថាកម្មៈនឹងគឺថាអំពើណាស់បត្យនឹងបថនឹងផ្លូវដំណើរណាស់យ៉ាងកម្មបតនឹងលោកពន្យល់ថា ដំណើរអំពើនិងផ្លូវដើម្បីទៅដល់សកតេដោយកម្មបតជាសុចរិតណាកម្មបតផ្លូវជាទីទៅនៃទុពតិគឺទុចរិតណាកម្មបតដល់ហ្នឹងណាហើយនៅក្នុងចំណុចនេះណាកម្មបតនឹងគឺជាហេតុនាំឲ្យកើតនៅកតេណាគឺដំណើរទៅណាកតេគឺដំណើរទៅនេះគឺកតេគឺដំណើរទៅនេះ គឺដំណើររបស់សត្វទាំងឡាយទាំងពួងដែលធ្វើកម្មបែបណាធ្វើអំពើបែបណាបើអំពើនោះជាប្រយោជន៍ដល់ខ្លួនឯងផងនិងជាសេចក្តីសុខដល់ខ្លួនឯងផងនិងអំពើជាប្រយោជន៍ដល់អ្នកដទៃផងនិងសេចក្តីសុខដល់អ្នកដទៃផងនោះឈ្មោះថាកម្មបត្តិដែលជាសេចក្តីសិទ្ធិរិតណាកម្មបត្តិដែលជាសេចក្តីសិទ្ធិរិតបើជួនណាបំផ្លាញប្រយោជន៍ខ្លួនឯងផងធ្វើបាបខ្លួនឯងផងណា ធ្វើទុកទោសដល់អ្នកដីផងបំផ្លាញប្រយោជន៍អ្នកដីផងឈ្មោះឈ្មោះថាកម្មបបត្តិដែលជិទិជ្ជរិតប្រព្រឹត្តទៅនៅក្នុងទុច្ចរិត3យ៉ាងនៅក្នុងចំណិតនេះគឺហេតុអីបាននិរុគគឺជាដំណើរទៅរបស់សត្វទាំងឡាយទាំងពួងដោយកម្មជាអកុសលដែលខ្លួនឯងក៏ទុកកវេទនាធ្វើឲ្យសត្វដីក៏វេទនានេះគឺជាដំណើរទៅនៃការទៅកាន់និរុគណាឯមួយទៀត គំណាតនៃសត្វដែលរាឆានមានតែខ្លួនណាខ្លួនឯងក៏ធ្វើបាបដល់ខ្លួនឯងធ្វើຕົកដល់ខ្លួនឯងណាធ្វើຕົកដល់ខ្លួនឯងធ្វើຕົកដល់អ្នកដតីណានេះគឺជាដំណើរទៅនៃគំណាតនិរិឆានណាឯមួយទៀតខ្លួនឯងក៏មិនឆ្អែតធ្វើអ្នកដតីវេទនីមិនឆ្អែតស្រីក្លៀនមិនស្គាល់ទីបញ្ចប់នៃសក្តីក្លៀនទេបៀតเบียนអ្នកដតីធ្វើຕົកទោះអ្នកដតីឲ្យវេទនីឲ្យខ្វះក្នុងសក្តី ណៃស្រីក្លៀនណាធ្វើអ្នកដតីឲ្យលំបាកល្បិនណានេះជាដំណើរទៅនៃពេតវិស័យណានៃពេតវិស័យឯមួយទៀតខ្លួនឯងក៏ធ្វើឲ្យសុកដល់ខ្លួនឯងធ្វើប្រយោជន៍ដល់ខ្លួនឯងហើយធ្វើសុកដល់អ្នកដតីណាมันបៀតเบียนអ្នកដតីជាលំមានន័យថាมันបៀតเบียนខ្លួនឯងផងมันមានมันបៀតเบียนអ្នកដតីផងมันធ្វើទុកទុកដល់អ្នកដតីផងมันធ្វើទុកទុកដល់ខ្លួនឯងផងនេះគឺជាដំណើរទៅនៃមនុស្សណា អ AIM មួយទៀតធ្វើប្រយោជន៍ដល់ខ្លួនឯងផងធ្វើសុខដល់ខ្លួនឯងផងធ្វើប្រយោជន៍ដល់អ្នកដទៃផងធ្វើសុខដល់អ្នកដទៃផងនេះគឺជាដំណើរទៅនៃទេវតាកតិណាលោកគ្រូមានពោលបំណងលោកគ្រូណាថាប៉ុណ្ណឹងគឺពុទ្ធបោសសัตว์យើងជិះឆ្លាសស្ដាប់បានហើយឥឡូវយើងសិក្សាមួយចំណុចទៀតលោកម្ចាស់ណាតោងទៅនឹងកំណាញ់វិញម្ដងអំបញ្ញមិននឹងតែកតោងដំណើរទៅទុគតិសុគតិបើយើងនិយាយគ្នាទាំង5ហ្នឹងគឺទុគតិនិងសុគតិនឹងឯង ឲ្យទៅខាងអកុសលកម្មបតទាំង10ហ្នឹងគឺទុគតិហើយណាអកុសលកម្មបត10ហ្នឹងស្អីខ្លះគឺកាយិយសុចបើនិយាយពីកុសលកាយិយសុចរិត3ណាកាយកម្ម3ហ្នឹងគឺជាសុចរិតវជ័យកម្ម4ហ្នឹងជាសុចរិតមនោកម្ម3ហ្នឹងជាសុចរិតទៅគឺនោមទៅសុគតិកំណុទេវតា ប៉ុន្តែបើសិនជាអកុសលកម្មបត់10វិញកាយតុចរិត3វិជ័យតុចរិត4មនោតុចរិត3អានឹងទៅកាន់ទុគតេបើធ្ងន់រੂហ្នឹងហើយបន្ទាប់ពីរੂមកមានប្រតិឆានហ្នឹងទៅណាចាណាអាហ្នឹងគឺច្បាស់លាស់ប៉ុណ្ណឹងហើយញាតិញោមបុត្របសុទ្ធមិនប្របាក់យល់ទេឥឡូវយើងនឹងសិក្សាអំពីរឿងកំណាញ់កំណាញ់នឹងឯងហើយក៏ជាហេតុធ្វើឲ្យមនុស្សសត្វទាំងឡាយទាំងពួងហ្នឹងវាកើតចិត្តទៅកតិរបស់ជាប់ទៅកតិម្ល៉េះ សេចក្តីកំណាញ់នៅក្នុងការសិក្សាព្រះបិតាថ្ងៃនេះត定នឹងកំណាញ់5យ៉ាងកំណាញ់ទី1គឺកំណាញ់អាវាស់កំណាញ់អាវាស់ហ្នឹងគឺចង់និយាយដូចមួយដិចលោកចាស់ថាហើយតកំណាញ់អាវាស់អញ្ចឹងតើកំណាញ់អាវាស់ហ្នឹងអាវាស់ហ្នឹងបានតែលុកសង់ហ្នឹងទេបើសក់អត់ទេឬយ៉ាងម៉េចទី2កំណាញ់ត្រកូលត្រកូលហ្នឹងកំណាញ់មិនខ្កើទៅបើត្រកូលហ្នឹងតើកំណាញ់របៀបមិនទៅហៅកំណាញ់ត្រកូលទី3កំណាញ់លៀប អាយទី4កំណាញ់សសើរគ្រាន់តែសសើរកំណាញ់កើតដែរនឹងយ៉ាងម៉េចដល់ទៅទី5កំណាញ់ធរកំណាញ់ធរនឹងកំណាញ់វាមិនដែរលោកម្ចាស់ណាសខែបតិចតិចលោកម្ចាស់ណាសូមអបអរគុណនឹងណាសូមអបអរគុណលោកម្ចាស់គ្រូដែរសក្តិគោរពនឹងដែរសក្តិរដ្ឋឆ្លាសនេះកំណាញ់នៅក្នុងទីនេះណាគឺមជ្ឈរិយណាមជ្ឈរិយគឺមាននៃធម្មជ្ឈរិយខ្លួនឯងផងនិងញ៉ាំងអ្នកដតីឲ្យ បាត់នៅប្រយោជន៍ក៏ឈ្មោះថាមច្ឆរិយៈដែរណាកណ្ដាកណ្ដាណាយ៉ាងក្នុងមច្ឆរិយៈ5យ៉ាងនេះណាសេចក្តីកំណាញ់អវាសណាសេចក្តីអំណាញ់អវាសគឺការកំណាញ់ចិត្តទីនៅណារបស់ខ្លួនឯងនិងបៀតបៀនសត្វតិយមិនអោយមានចិត្តទីនៅក៏ឈ្មោះថាមច្ឆរិយៈដែរក៏ឈ្មោះថាកំណាញ់ដែរណាការកំណាញ់ក្នុងទីនេះមិនមែនតែប្រសងទេណាគឺញៀតញោមក៏មានដែរពាក្យថាចិត្តទីនៅកន្លែងណាក៏មានដែរណាអោយពាក្យថាអវាសៈគឺចិត្តទីនៅ ណាដូចជាកំណាញ់ដីកំណាញ់ទីលំនៅកំណាញ់កន្លែងអីអីធ្វើការមានន័យថាកំណាញ់ទីកន្លែងគឺឈ្មោះថាតំណែងអាវាសំបីកន្លែងនោះມັນជាទីនៅរបស់យើងមែនតែជាទីរកស៊ីជាទីចិញ្ចឹមជីវិតរបស់អ្នកដេតីឲ្យទៅតាមកំណាញ់ទីកន្លែងក្នុងទីហ្នឹងឈ្មោះថាកំណាញ់អាវាណាទីទី2គឺកំណាញ់ត្រកូលណាកំណាញ់ត្រកូលទីនេះគឺដោយប្រការរ២ទី1គឺកំណាញ់ត្រកូលដោយសាច់ញាតិខ្លួននិងកំណាញ់ត្រកូលដែលរាប់អានដល់ខ្លួន ណ៎មានន័យថាកំណាញ់ក្នុងទីនេះណាមានន័យថាគេចង់មកចូលសູ່កូនយើងអញ្ចឹងយើងអត់អោយហ្នឹងក៏កំណាញ់មួយដែរមានកំណាញ់ញាតកំណាញ់តកូលឯកំណាញ់មួយទៀតគឺហាមខាត់នៅតកូលដែរខ្លួនតាក់តងហ្នឹងមិនអោយស្គាល់អ្នកតន្ត្រីឬក៏ហាមនៅអ្នកតន្ត្រីហ្នឹងមិនអោយស្គាល់នៅញាតរបស់តកូលរបស់ខ្លួនណានេះកំណាញ់ទី2គឺកំណាញ់ញាតតកូលឯមួយទៀតកំណាញ់លៀបកំណាញ់លៀបមិនត្រូវណា គំណៃលៀបក្នុងទីនេះគឺគំណៃដោយបច្ច័យទាំងឡាយ4នេះ1ណាណាមានគំណៃអ្វីដែលត្រូវបានមកនេះគឺហាមណាអ្នកដតីមិនឲ្យបានឬក៏មិនឲ្យដោយខ្លួនឬក៏ឲ្យទៀតជាងខ្លួនឲ្យតែជាងខ្លួនឈ្មោះថាគំណៃលៀបណាហើយគំណៃទី3គឺគំណៃពីកសាសាគំណៃពីកសាសាក៏មានបកការៈ2ដែរមិនដែលថាខ្លួនឯងបាត់បង់នៅ ਮੁ តិតតាគឺការត្រេកអ ITP គឺបັດបងនៅក្នុងបញ្ញកិរិយាវត្ថុមួយទៀតដែលមានឈ្មោះថាអបច្ច័យនៈអបច្ច័យនៈអបច្ច័យនៈក្នុងទីនេះគឺបដិបៈជាមួយការកំណាញ់ពាក្យសាសើនេះបើយើងមានអបច្ច័យនៈយើងចេះគោរពយើងចេះពោពាក្យសាសើណាបើស្អនតែយើងមានម ুক্তি តាយើងត្រេកអណាហើយពាក្យកំណាញ់នេះគឺដៃគូរបស់គេគឺ ឥសាមឆារយ្យនៅដៃគូមិនគេណាដៃគូសហជាតិទ្រហ្នឹងគេគឺមិនគឺឥសាណាឯទី4ទី5កណាញ់ធွာកណាញ់ធွာណាកណាញ់ធွာក្នុងទីនេះមានន័យថាខ្លួនឯងចេះហើយមិនអោយអ្នកដទៃចេះមានន័យថាអ្នកខ្លាំងចេះបានតត្រមខ្លួននេះទៅមិនអាចមិនពូលពាកវេញញាចឬក៏មិនចាច់កំលេចនៅធွာដៃទីប្រព្រឹត្តទៅនឹងការអស់ទៅនឹងការជឿជាក់នឹងការរំលិងនៅ អវិជាទាំងឡាយទាំងពូណាកាមិនពុលនេះគឺឈ្មោះថាកំណៃដែរមានអ្នកថាអ្នកចេះមែនតែបើអ្នកមិនពុលធွာទេឈ្មោះថាកំណៃដែរចូលក្នុងកំណៃហ្នឹងណាក្នុងកំណៃដែរមានអ្នកថាយើងមិនជួយលើកមិនជួយដឹកកើងនៅព្រពុទ្ធសាសនាយើងមិនជួយវេកញៃធွာយើងមិនចែកនៅធមទាននេះក៏ឈ្មោះថាកំណៃដែរព្រោះថា យើងរៀនចេះហើយគួរតែចែកដំណែងត្រូវហើយថាសាទរសាទរច្រះតាននោះលោកចាស់ណាសូមប្រកេតបោលោកចាស់មានបពជនមេអាយុយឺនយូរប្រសិទ្ធភាពល្អបបលោកចាស់ណាអដមោទនីសាទរសាទរអពុខលោកគ្រូកណ្ដាចាស់ខ្ញុំញាតពុតបបសាទដោយលោកម្ចាស់ក៏បានបកស្រាយរឿងកំដាញ់ទាំង5មកឃើញថាពិរោះក្បោះក្បាយស្ដាប់បានអស់ហើយអញ្ចឹងឃើញថាកុំកំដាញ់សុំបីតែអវាកលែងខ្លួនអីហ្នឹងណាស់ខ្លះអញ្ចឹងមែនលោកចាស់ កលែងខ្លួនគេទៅអង្គុយក៏មិនបានក្បែរមិនបានអីចឹងទៅបានទេព្រោះវាអត់មានអីបោះខ្លួនឯងជាអមតៈទេជាតកូលអីជាដើមលាបសការៈសក្តិសាសខ្លះគាត់ថាសក្តិសិទ្ធិសរសើរទៅក៏មិនសរសើរគ្នាផងថ្ងៃគឺមានតែអ៊ីសាចំណាននេះលោតទៅហើយមួយទៀតគឺធ្រវអាចដោយលុបចាស់បោះស្រាយមកអញ្ចឹងអត់ត្រូវកំណាញ់ទេគឺនៅក្នុងប្រាសាសនានេះគឺតលំទលាយប្រោះសារក្រៃលែងអញ្ចឹងយើង ចាប់កម្មវិធីសិក្សាថ្ងៃនេះចាំខ្ញុំចាណាអ្ហ៎ដល់ពេលវេលាហើយយើងអាចលើកមកខ្លះខ្លះប៉ុន្តែវាមានស្រៈមានប្រយោជន៍អញ្ចឹងសូមប្រគេនបွန်ប្រគេនកុសលជូនបွန်ជូនសាលដាប់កាណាមចាស់ញោមញាតពុទ្ធបរិស័ទដែលបានសិក្សាទស្សនាក្នុងកម្មវិធីសិក្សាត្រៃបៃ១0វត្តពុទ្ធកុសលចាររបស់យើងគ្រប់គ្រប់ប្រអង្គសូមឲ្យប្រជាជនរួចចាក់ទុកសូមឲ្យបានបញ្ញាភ្លឺថ្លាជាបញ្ញាសម្មាទិដ្ឋិគ្រប់គ្រប់ប្រអង្គគ្រប់គ្រប់គ្នា តុក្ខាបត ्ता ចនតុក្ខ -la ាបយាបត ्ता ចនភយាសោកកត ्ता ចនេសោកាហន្តសព្វេបបនិណោសាតទ <sus> <ma> <coughs> uhm <coughs> ាំង <coughs> ឡាយទាំងពួងដែលដាល់ហើយនៅសិកដីតុងសូមឲ្យជាសត្វបានសិកដីតុងទៅដែលដាល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដាល់ហើយនៅសិកដីសោកសូមឲ្យជាសត្វបាត់សិកដីសោក 自宫。